ប្តីខ្ញុំនិយាយវាថាចាស់តាអាយុទេតែបើថាចរិតវិញគឺដូចកូនក្មេងអញ្ចឹងថ្ងៃមួយថ្ងៃបើថាមិនបានត្រូវមាត់ខ្ញុំម្ដងទេគឺថាហូបបាយមិនឆ្អែតហ្មងហើយគេធ្វើមកបញ្ញាក់បើឲ្យខ្ញុំហ្នឹងគឺចង់ឲ្យខ្ញុំធ្វើម្ហូបហង្សោអ៊ីឲ្យគាត់ហូបខ្ញុំថាចង់ហូបធ្វើខ្លួនឯងទៅខ្ញុំពងរវល់ផងដល់ពេលហើយឃើញលុកលុយឲ្យប្រហែល10កាក់ជាងបងប្អូនទាំងអស់គ្នាបដាសាច់លួងបដាគាត់ថាលុយផឹកកាហ្វេរបស់គាត់អស់ហើយដល់ពេលឃើញអញ្ចឹងខ្ញុំយកទៅធ្វើឲ្យទៅបានត្រីមួយមកហ្នឹងគឺពូទេឲ្យឲ្យមកយកតាំងត្រីហ្នឹងគឺត្រីធម្មជាតិស្ទូចចេញពីបឹងមកបងប្អូនទាំងគ្នាកម្របានញ៉ាំខ្លាំងមែនទែនហ្នឹងផងដែរបើថាយកទៅចៀនអាំងឬក៏យកទៅស្ងោរអត់ឆ្ងាញ់ទេបានតែធ្វើហង្សោអ៊ឺហ្នឹងបានពេលដែលសម្អាតហ្នឹងគឺតទៅលាងស្អាតគ្រប់កន្លោះកលៀតទាំងអស់បើមិនចឹងគឺស្អាតវិញនិយាយពីឆ្អឹងវិញក៏សបោដែរបងប្អូនទាំងអស់គ្នាអញ្ចឹងហើយពេលដែលយកទៅធ្វើតតែយើងកន់វាសិនសម្រាប់ម្ហូបមួយមុខហ្នឹងបើថាអត់ចេះធ្វើគឺដឹងតែញ៉ាំអត់កើតហ្មងកន់ហើយនេះយើងទុកមួយឡែកហើយយើងមកត្រៀមទឹកដាក់ក្នុងអំបិលខ្ញីហើយនឹងស្លឹកខ្ទឹមហើយចាំដាក់ត្រីរបស់យើងចូលត្រាំដើម្បីឲ្យវាបកាត់ជាតិស្អាតអញ្ចឹងបងប្អូនតោះគ្នាទៅម្ហូបចិនគឺមានច្រើនប្រភេទច្រើនម៉ូតច្រើនម៉ាកហើយតាមតំបន់ទៀតបងប្អូនតោះគ្នាពេលត្បិតថាម្ហូបចិនគឺសុទ្ធតែម្ហូបឆាប៉ុន្តែការតិចញិចឆារបស់គេគឺសុទ្ធតែខុសគ្នាទាំងអស់ហង្សោអ៊ឺហ្នឹងគឺជាម្ហូបមួយដែលត្រូវការប្រើខ្ទឹមរាងច្រើនបន្តិចបើមានខ្ទឹមក្រហមគឺកាន់តែល្អតែបើអត់មានគឺយើងប្រើខ្ទឹមសធម្មតាក៏បានប្តីចូលមកហើយហ្នឹងគឺប្រើឲ្យបកខ្ទឹមសឲ្យហ្មងទៅដោយសារតែខ្ញុំរវល់តែតបសារជាមួយអតិថិជនដែលគាត់ទិញជាមួយនឹង skinny ជនជាច្រើនដែលគាត់ញ៉ាំ skinny ហើយគឺគាត់បានស្រក់គីឡូពិតតែគ្រាប់ធម្មជាតិ skinny របស់យើងគឺជាអ្នកកទេសនៅក្នុងការជួយដុតរំលាយជាតិខ្លាញ់ក្បាលពោះដើមដៃកន្លែងណាមានខ្លាញ់គឺស្រក់នៅកន្លែងហ្នឹងឈុតស្រក់លឿនរបស់យើងគឺជាអ្នកកទេសជួយសម្រាប់អ្នកគាត់មានបញ្ហាពិបាកបត់ជើងចាមានបញ្ហាកាំងគីឡូថត់លើសគីឡូអីហ្នឹងបងប្អូនប្រើជាមួយនឹងឈុតស្រក់លឿនរបស់យើងអស់មួយឈុតគឺដឹងទទួលបានផលពិតពិតហ្មងរីឯ foam អនាម័យស្ត្រីអូនអត់របស់យើងគឺជាអ្នកកទេសនៅក្នុងការជួយលាងសម្អាតហើយបំបត្តិធំក្លិនជាពិសេសហ្នឹងគឺជួយការពារបាក់តេរីបានខ្ពស់ foam អនាម័យអូនអនគឺជាប្រភេទពពុះបែបនេះបងប្អូនបន្ទាប់ពីលាងស្អាតហើយចាំបងប្អូនប្រើសប្រាយយើងគឺជាអ្នកដែលជួយនៅក្នុងការផ្ដល់សំណើមជាពិសេសនឹងក្លិនក្អូបស្រាលសតុនតែម្ដងអនាម័យអូនអនគឺសុវត្ថិភាពសម្រាប់ស្ត្រីគ្រប់គ្នាដោយសារសូម្បីតែអ្នកមានផ្ទៃពោះក៏គាត់អាចប្រើប្រាស់បានដែរបងប្អូនតក្តីជួយបកខ្ទឹមប្រពន្ធហាន់ម្ទេសឲ្យហើយបងប្អូនតគ្នាចាម្ហូបរបស់យើងគឺមានខ្ទឹមទូឯហើយនឹងជាមួយនឹងម្ទេសបើមានជាមួយម្ទេសពណ៌ក្រហមពណ៌ខៀវហ្នឹងគឺកាន់តែអែមតែម្ដងបងប្អូនតគ្នាថ្ងៃហ្នឹងគឺតែម្នាក់យាយតាទេពីអ្នកប្តីប្រពន្ធដោយសារតែយាយតាគាត់ទៅក្រង់ពីអ្នកប្តីប្រពន្ធគាត់អញ្ចឹងហើយត្រីរបស់យើងបន្ទាប់ពីយើងត្រាំទឹកមិនទុះមកឥឡូវហ្នឹងគឺយើងស្រង់ចេញមកវិញហើយយើងយកក្រដាសជូតមាត់ជូតវាឲ្យស្ងួតបងប្អូនតគ្នាចាកុំឲ្យវាមានជាតិទឹកចឹងណាចម្បងជាងគេហ្នឹងនៅពេលដែលយើងចាក់ខ្លាញ់ទៅតខ្លាញ់របស់យើងក្តៅបានយើងដាក់ត្រីរបស់យើងចូលបន្ទាប់មកខ្លាញ់របស់យើងក្តៅគឺយើងដាក់អំបិលរោយតិចតិចមកបងប្អូនតគ្នាចាំយើងធ្វើការដាក់ត្រីរបស់យើងចៀនតែម្ដងហូបចិនសឹងថា90%ដែលត្រូវការប្រើខ្លាញ់បងប្អូនតគ្នាហើយអ្នកដែលចែកម្លែកថ្ងៃហ្នឹងគឺថាចៀនត្រីមានការជាប់តែម្ដងបងប្អូនតគ្នាចាខុសបច្ចេកទេសហើយយើងត្រូវត្រៀមស្រាបៀហើយបន្ទាប់ពីត្រីរបស់យើងប្រែទាំងសងខាងឲ្យវាឆ្អិនហើយក្រៀមបន្ទាប់មកគឺយើងដាក់ខ្ទឹមសយើងហ្នឹងបងប្អូនតគ្នាអានេះម្សៅស៊ុបហើយមានបុករួមជាមួយនឹងចាប៊ីចេងអំបិលបន្តិចអានេះគឺហៅតូប៉ាន់ចាំងហ្នឹងបើអត់មានតូប៉ាន់ចាំងគឺធ្វើអត់កើតទេបងប្អូនតគ្នាត្រូវតែមានតូប៉ាន់ចាំងនឹងដាក់ចូលទៅហើយដាក់ស្រាបៀចូលបន្ទាប់មកទៀតគឺយើងដាក់ទឹកសរបស់យើងធម្មតាចូលដូចគ្នាបងប្អូនទាំងអស់គ្នាហើយនេះគឺយើងមានជាមួយនឹងប្រេងខ្យងបន្តិចហើយនឹងទឹកស៊ីអ៊ូចិនបន្តិចតែប៉ុណ្្នឹងគឺយើងប្រហប់វាឲ្យសាច់ត្រីរបស់យើងជាមួយនឹងគ្រឿងរៀងតុនបន្តិចសិនហ្នឹងយើងយកស្តែចបន្ទោសហ្នឹងគឺដាក់នៅលើចានរបស់យើងសិនហើយបន្ទាប់ពីត្រីរបស់យើងឆ្អិនទុនជាមួយសាច់ជាមួយនឹងចាទឹកសម្លរបស់យើងហើយចុងក្រោយគឺយើងដាក់ម្ទេសក្រហមនិងម្ទេសខៀវនឹងចូលតែប៉ុណ្្នឹងទៅជាការស្រេចហើយបន្ទាប់ពីវាពុះឈុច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 ក្តៅហ្នឹងគឺយើងយកវាមកចាក់នៅលើចាសណ្តែកបន្ទោសរបស់យើងយើងទៅសោតនៅពេលដែលទឹកសម្លក្តៅអញ្ចឹងមួយផ្លែតគឺវាឆ្អិននៅក្នុងហ្នឹងហើយចុងក្រោយគឺយើងដាក់ជាមួយនឹងខ្ទឹមស្លឹកខ្ទឹមរបស់យើងហ្នឹងបងប្អូនតហើយឥឡូវហ្នឹងគឺម្ហូបហ្នឹងហើយបងប្អូនតគ្នាចាមានបន្លែមានសាច់នៅក្នុងហ្នឹងស្រេចហើយមិនក្តៅអញ្ចឹងទៀតហ្នឹងគឺថាមានអាឡឹកមួយគឺជាការស្រេចប្តីញ៉ាំហើយទៅធ្វើការប្រពន្ធរវល់រៀងខ្លួនហ្នឹងតែពីនេះប្តីប្រពន្ធសតហ្មងដោយសារតែម៉ែក្មេកគាត់ទៅក្រង់បាត់។